ហើយវីដេអូហ្នឹងមិនមែនថាហ៊ុនសែនមិនដែរធ្លាប់ទៅប្រទេសកូរ៉េណាអាហ៊ុនសែនធ្លាប់ទៅមុនអាហ៊ុនសែនងប់ក៏ហ៊ុនសែនធ្លាប់ទៅកាលសម័យហ្នឹងក៏នៅពាក់ម៉ាស់ដែរហើយមួយទៀតអាកន្លែងជិះវាយន្តហោះហ្នឹងក៏មិនចោលកចុយណាប្រទេសកូរ៉េប្រទេសជឿនលឿនអញឃើញប្រទេសកូរ៉េប្រទេសណាជឿនលឿនគេជិះយន្តហោះគេចុះមកគេមិនចុះនៅកណ្ដាលវាលទេគេមានកន្លែងគេចុះនៅ airport របស់គេគេមានអាមេបសុបនឹងចុះមកចូលនៅក្នុង airport ហ្មងគេមានកបាំងគេនៅស្រុកខ្មែរក៏មានដែរអញ្ចឹងឥឡូវចុះក៏ដូចម៉ែឯងណាហើយចេញមកក៏ឆ្កងក៏មិនចុយមកហើយអាកន្លែងនេះឃើញពាក់ម៉ាស់ពាក់ចុះមកហ្នឹងអត់មើលដូចខាងខ្មៅដូចហ៊ុនសែនដល់ពេលកន្លែងនិយាយនោះឃើញទេមើលទៅរៀងក្មេងអញ្ចឹងបានន័យថាពួកក៏ដូចម៉ែនេះវាកាត់តមកច្រើនទៅហើយណាក៏មិនចុយមកហើយក៏មានអាយ៉ាបើខ្លាំងមកប្រាំងមកអញអត់និយាយច្រើនទេមកប្រាំងមកណាក៏មិនចុយមកហើយក៏មិនខ្វោកពួកក៏ដូចម៉ាទៅក្រំអីក៏ប៉ិនធ្វើមិនក៏ដូចម៉ែវាប្រទេសខ្មែរឡាលាយហើយក៏សំដែងចុយម៉ែដល់ណាទៀតមនុស្សទៅងាប់ទៅហើយឲ្យទៅរស់មិនបានអាចចុយមកហើយណាពួកអាត្រូវក្របឯងធ្វើតែបាបខ្មែរបំផ្លាក់នេះតែខ្មែរហ្នឹងណាបំផន់តែផ្នែកខ្មែរហ្នឹងអាហ្នឹងគឺជាការប៉ិនឬអញអញមិនជឿទេបើខ្លាំងមកប្រឡាំងមកមនុស្សងាប់ឡើងចិត្តកន្លះឆ្នាំហើយអញមិនជឿទេអញមិនអាចយកខ្មោចមកធ្វើជាមនុស្សបានទេអាចុយមកហើយពួកអាត្រូវក្របអញសុំដាក់ជំនាញពួកឯងឲ្យផ្ទះបាញ់ងាប់ឆាប់ឆាប់សុំឲ្យត្រូវក្របងាប់ដោយអាហ៊ុនសែនទៅណាអាណាក៏ដោយពួកអាត្រូវក្របបាត់មនុស្សងាប់ទៅហើយឲ្យទៅរស់មិនបានអាគោមិនស្លាប់ហាគោមិនចុយមកហើយអានឹងយើងមើលឲ្យច្បាស់ណាវីដេអូអ្នកដែលគេចេះមើលគេចេះមើលគេដឹងហើយមិនតែខ្ញុំម្នាក់ទេអ្នកដែលអ្នកធ្លាប់លេងអ៊ីនធឺណិតមើលវីដេអូហ្នឹងទៅយល់ហើយណាយល់ខ្លួនឯងហើយកន្លែងចោះវាយន្តហោះណាប្រទេសកូរ៉េគេកន្លែងគេចោះវាយន្តហោះគេមានកន្លែងរបស់គេស្តង់ដែរខែនេះខែតាជាក់ទៀតគេមិនអាចចុះនៅក្រៅឃើញចេញមកណហើយដាក់ឡានគួរមានចុយម៉ៃក៏ដូចម៉ែវានេះណាប្រទេសកូរ៉េគេចុះមកគេមានអានៅចុះមកចូលក្នុង airport ហ្មងមានទ្វារបាំងគេចូលមកក្នុង airport ហ្មងមកខែនេះខែតាជាក់ផងគួរមានចុយម៉ៃគេមានកិច្ចការអានឹងគេធ្វើអាចំណុចអានោះវាមិនអត់នោះទេប៉ុន្តែគ្រាន់ថាអានេះគេចុះមកគេចូលមកក្នុង airport ហើយយើងមើលការដំណើរយើងមើលមនុស្សភិនភាកណាអារឿងអាហ៊ុនសែនទៅអាកូរ៉េហ្នឹងវាទៅតែវាធ្លាប់ទៅតែវាមិនមែនអត់ទៅណាវាធ្លាប់ទៅកូមីខ្វោកវាធ្លាប់ទៅណាហើយពួកក៏ដូចម៉ែវាប៉ិនហើយវាប៉ិនតាមយូរចុះមកប៉ិនអញ្ចឹងខែ7ថ្ងៃទី3ក៏ដូចម៉ែមិនឲ្យវាចេញបើខ្លាំងអញ្ចឹងមិនអាចត្រូវក្រុមនឹងចេញមកអាចត្រូវក្រុមនៅណាក៏ចេញវីដេអូកាត់តអីណាអីទៅប្រជុំជាមួយនៅស្ថានទូតវៀតណាមយួនក៏ដូចម៉ែវាគ្រប់ប្រទេសមកប្រជុំនៅស្រុកខ្មែរមកប្រជុំក៏ដូចម៉ែថ្ងៃសៅហ្នឹងណាវាមានដែរស្ថានទូតគេធ្វើការដែរថ្ងៃសៅពុំមានអាយ៉ះខោទោះនៅស្រុកខ្មែរស្ថានទូតបរទេសដែរវាគ្រប់ច្បាប់ដូចស្រុកគេចឹងគេមិនធ្វើការទេថ្ងៃសៅថ្ងៃអាទិត្យនោះណាពុំមានចុយម្ល៉េះពុំមានគេបាញ់ហ្នឹងហើយអូនអូស៊ីអ៊ូឡាហ្នឹងហើយយើងមើលវីដេអូហ្នឹងឲ្យច្បាស់ទៅមើលឲ្យពិចារណាទៅណាអាវាធ្លាប់ទៅវាធ្លាប់ឯអាកាតោះហើយអាកន្លែងប្រជុំជាមួយព្រះអង្គមានឃើញចំនួនម៉ែវានោះហើយអាកន្លែងវានិយាយនោះគោមីចុយម៉ែចំនួនអាយ៉ាងវាប៉ិនកាតោណាពួកនេះនោះនិយាយវាឃើញនេះវាកាតោវាដាក់មកហើយអាបញ្ចូលសម្លេងនោះស្រូបទៅពួកអាត្រូវក្រុមនេះខ្លាំងមកប្រាំងមកឯងក៏និយាយច្រើនមកនាំអាប៉ះសម្បត្តិនឹងមកលោកមកជាប់គុកនៅប្រាំងទៅគុំពិបាកពេកពួកក៏ដូចម៉ែហ៊ានមកហីហ៎អញជឿថាប្រទេសកូរ៉េជាប្រទេសមួយដែលមានច្បាប់ប្រទេសមួយមិនពុកអលួយអញជឿណាអញជឿថាប្រទេសកូរ៉េមិនអាចឲ្យមនុស្សប៉ះសម្បត្តិចូលប្រទេសគេបានទេហើយក៏ដូចម៉ែឯងក៏វាមានទៅដែរបើព្រោះដូចម៉ែកាត់តក៏ដូចម៉ែសំដែងវាមានហើយណាអានឹងការពិតមកមីចុយមរាយចាសួស្តីអូនអានឹងចឹងឲ្យបានយើងមើលវីដេអូហ្នឹងទៅខ្ញុំមិនចង់ឲ្យកូនខ្មែរហ្នឹងណាគេបំភាន់គេបំភ័យគេនេះចឹងទេវាបោកចឹងទេអានឹងហើយព្រោះកាលណាដែលយើងនិយាយចំណុចអស់នឹងច្រើទៅវាមានអបផ្សេងផ្សេងទៅវាទ្រាំអាចំណុចអស់នឹងវាមិនចង់ឲ្យអាខ្វាក់ងាប់អញក៏វាមិនចង់ឲ្យងាប់ដែរបើមនុស្សងាប់ទៅហើយអញឆ្លើយនោះអញមានឆ្លើយទេអញចង់និយាយចឹងណាហើយចង់ឲ្យកាត់ទោសកាត់ទោសក៏ដូចម៉ែវាស្អីបើគ្មានអាណាមកកាត់ទោសផងហ្នឹងបើអាខ្វាក់ពវានៅនោះវាមិនទៅខ្លាចទេណាកាត់ទោសនោះរូត្រាតែខ្មែរនោះវាមានសំហដែរនឹងធឹងក្រោកឈរដែរអានោះមកគេទៅកាត់ទោសបើឯងមិនឈរនឹងធឹងអាណាគេទៅកាត់ទោសហ្អី
គេតកាតូកាតបើខ្មែរងើបមីចុយមរាយបាទអញ្ចឹងអញ្ចឹងប៉ុនសំណែកណាសួស្តីអ្នកគ្រូចាសួស្តីបើខ្មែរយើងណាចេះមានប្រតិកម្មក្រោកឈរធ្វើអាហ្នឹងគេវានេះទៅហើយបើខ្មែរយើងមិនងើបទេវាមិនអាចទៅរួចនោះទេវានៅតែអញ្ចឹងសម័យនេះវាអាចធ្វើបានល្អវាអាចទាញចំណុចនេះទាញអាផាន់ទីវាទាញអញ្ចឹងចេះមកដាក់បានតាសុបិនឲ្យយើងលេងទ្រូថតក៏យើងធ្វើបានដែរយើងនៅផ្ទះយើងដាក់នៅស្រុកគេបានតាធ្វើបានតាហើយវាធ្វើបានអ្ហាសុំឲ្យវីដេអូគេធ្វើបានពួកអាចុយម្លាយអាហ្នឹងវាប៉ិនចងាប់ហ្នឹងមើលតាខ្វាក់មកកន្លះឆ្នាំវាមិនអាចបង្ហាញផងអាហ្នឹងខ្ញុំនិយាយតែម្ដងទេអាណាជឿជឿអាណាមិនជឿអត់ទៅខ្ញុំមិនខ្វល់ទេព្រោះខ្ញុំមិនអាចឲ្យអ្នកណាមកប្រឡងភ្នែកខ្ញុំបានទេបើខ្លាំងមកប្រាំងមកមកប្រាំងមកឲ្យកំយករូបអីអាហ៊ុនម៉ាណែតមកប្រាំងគេចាប់អើអាហ្នឹងឯងឃើញវីដេអូហ្នឹងមែនប៉ុន្តែវីដេអូហ្នឹងវាមិនមែនថ្មីវីដេអូហ្នឹងយូរហើយសម័យនេះសម័យពាក់ម៉ាស់នៅប្រទេសប្រាំងក៏មិនមែនស្រួលនេះដែរមិនមែនអាចចូលមកស្រួលស្រួលអត់ដាល់ផលមិនពាក់ម៉ាស់នោះដែរសម័យនេះសម័យពាក់ម៉ាស់នៅក្រៅឥឡូវក៏គេពាក់ម៉ាស់ច្រើនដែរដើរតាមផ្លូវណាក៏មានអាយ៉ាស់ខ្វោចចឹងហើយឯងកុំយកមកបំភ័ណ្ឌអញនៅស្រុកប្រាំងលប់ដល់ចောက်ដុះផ្សិតហើយអញរស់នៅស្រុកប្រាំងអញដឹងហើយណាអញដឹងស្រុកប្រាំងហើយអញ្ចឹងហើយក៏មិនយកមកប្រឡំកូនវាចោលកចុយកាត់តអានេះផងដាក់អានេះផងកលួយម៉ែវាស្អីខ្លាំងមកមកហ្នឹងនេះមកអញទៅប្រាំងបាច់ភ័យទេអញជិះឡានទៅចាំហ្មង24ម៉ោងផ្ទះអញហើយនឹង airport ដល់ឆ្ងាយទេជិះតមក40នាទីដល់ហើយឆាក់ដកូលមកមានអីឈប់នៅឆាក់ដកូលហ្នឹងទេអូខេ airport នៅប៉ារីសនេះឈប់នៅឆាក់ដកូលហ្នឹងអញ្ចឹងមកអញជិះយន្តអញជិះឡានទៅតែ40នាទីទេបាក់ឡាទៅចាំហ្មងបាច់ភ័យពួកម៉ាក់អញធ្វើការនៅ airport ពីម្នាក់អោះប្រាំងទៅហើយកន្លែងចេញពួកភ្ញៀវទេសចរភ្ញៀវពួកមនុស្សពួកភ្ញៀវទេសចរពួកអីគេចេញមកតាមផ្លូវអញនេះតោះពួកម៉ាក់អ្នកគ្រូធ្វើការនៅ airport 3 4នាក់ស្គាល់ហើយបាច់ភ័យទេអាមកហើយដឹងអញហើយអញបង្ហាញទៅអាថ្នាក់ដឹកនាំមកមានមែនមកអញទៅចាំហ្មងហើយប្រាប់ពួកម៉ាក់ឲ្យមើលទៀតយន្តហោះវល់ណាពីសក់ខ្មែរជីមកតាមណាជីពីខ្មែរមកឈប់នៅណាគឺជីដេរ៉ៃជីអេផងឬក៏ជីដេរ៉ៃមកអូខេអញដឹងទៀតយន្តហោះជីមកវល់ណាគេដឹងមកសក់ប្រាំងស្មានណាដឹងមកទៅបាច់ភ័យទេអញមានមិត្តភ័ក្ដិអញធ្វើការនៅអេផត3 4នាក់ដែរជនជាតិប្រាំងមិនមែនខ្មែរទៅបាច់ភ័យទេហើយអញដឹងអីមកស្មានណាមកស្មានណាវល់ណាទៅដឹងទៅអស់មកប្រមាណអីមកប្រមាណអត់ទៅមកអត់មកអញនឹងចាំមកតែចាំ24ម៉ោងហ្មងគោមិនចុយម្លាយវិញម៉ែវាក៏ប៉ិនបោកប្រាស់ម៉ែព្រោះត្រូវក្របអស់នេះមនុស្សអ្នកគ្រូខ្ញុំទោះខ្ញុំនិយាយម្នាក់ឯងវាគ្មានអាជឿទេខ្មែរយើងវាអញ្ចឹងតាមដំណើរទៅប៉ុន្តែខ្ញុំចង់និយាយថាខ្ញុំជាកូនខ្មែរមួយរូបខ្ញុំអត់ភ្លឺទេខ្ញុំមិនចង់ឲ្យណាមកបោកខួរក្បាលទេមនុស្សងាប់ទៅហើយឲ្យឆ្លើយរូបខ្ញុំឆ្លើយកើទេឆ្លើយអត់បានទេអានឹងខ្ញុំមិនអាចឆ្លើយទេឥឡូវទៅអាមេរិកលេខនេះហ่ะអាឡៃតាអាមេរិកបានទេឡៃចូលតាអាមេរិកមើលហើយយកស្អីមកប្រឡំទៀតគោមិនចុយម្លាយទៅហើយមកប្រាំងមកអញមានមិត្តភ័ក្ដិអញធ្វើការនៅ airport 3 4នេះណាណាកន្លែងឆៃសមុទ្រយន្តហោះកន្លែងស្អីក៏មានដែរទៅអញអត់បញ្ហាទេងាប់អញទេតែបរើងហើយមកយន្តហោះហើយជិះវល់ណាជិះមកវល់ណាលេខប្រមាណអញទៅចាំមើលហ្មងចាំមើលអាសបាត់អាស្ដាច់ប៉ះសមុទ្រហ្នឹងហ្មងទៅចាំមើលចូលបានអត់អាកន្លែងឆៃប៉ាសពតក៏មានដែរមិត្តភក្តិអញទៅហើយស្មាអញនឹងស្អីអ្ហាអននេះអាកូនមិនចុយម្លាយណាអញមិនគ្មានមិត្តភក្តិធ្វើការនៅ airport អីបាច់ភ័យទេមិត្តភក្តិអញពីម្នាក់ទៅប្រាំងហ្មងមើលអាចចាំមើលហ្នឹងមានអត់អញឆៃវល់ហើយមកជីវល់ណាដឹងទៅអស់ហ្នឹងចូលមកវល់ណាមកប្រមាណអីមកប្រមាណដឹងបាច់ភ័យទេគេឆៃមើលគេដឹងទៅអស់ដាដឹងទៅអស់ណាអូមីយ៉ាហើយចង់មកពេលព្រឹកមកពេលល្ងាចមកពេលស្មានណាបាច់ភ័យទេមាននឹងអស់អញចាំមើលមកហើយកូនពីចុយម្រាយនេះប៉ិនបោកខ្មែរម៉ាខ្មែរណាល្ងងជឿហើយទៅអញជឿទេមនុស្សទាំងអស់ថាអញឆ្លើយរស់បានទេណាកូនពីត្រូវគ្រាប់ហើយមើលទៅបងប្អូនមើលកន្លែងវិជិះនឹងហើយមើលមានហើយបើថាវាទៅខ្មែរយើងត្រូវតែមានការធ្វើប្រតិកម្មខ្លះហើយ
phụ khmai dương mà xây châu chất là hôn sai cái thử thông minh thư ba tạc cám bà tạc cám phá về một nọt ưu tì hai chùm nói mũi tiệt ca để bia cắt tô vì tổ à ná đây tơi sạch sạch ấy hả đó tự đo nó ấy vậy ấy sạch đại ấy cho cái lại nó bị cắt tô ấy cho việc thuộc tư tác bà tê cái đấy về một nọt ná cô bị chơi mà nói hay sao mày đi sao mày bẹt ma đó tế thưa anh cho bẹt ở bẹt ma hạt lại vậy anh khơi cái cục kia cái bị cho tới cái bẹt ma nó bị thọt bớt đấy bị cắt chứ đó bẹt lại đặt vậy thôi nhé nè khoát chẳng bị tổ nó bị cắt vào màn toàn thôi nè cô bị chơi mà nói cô bị thao tiếp ấy có thao mấy bộ ạc ở bộ dân chơi mà nói nữa nè anh nói hay bộ ạc chơi mà nói xì kà loa hôn sáng bè cái đuôi mày cái bộ dân nó bộ chơi mà nói anh có là ngôn nè tôi hỏi bà tế khmai ở kì chô tỏ ri như đây là liếc xô đừng bảo tất anh cho đạt tình yêu thế nè anh em cho đạt tình yêu thế anh